សូមគ្រប់ជំសួរបងប្អូនបងប្អូនអរគុណបាទក៏ដូចជាសូមគ្រប់ជំរាបសួរបងប្អូនទូទៅទូទាំងប្រតិកម្មជាយើងម្ដងបាទហ្នឹងហើយអឺវីដេអូមុនខ្ញុំនិយាយអំពីបងផនប៉ាឡាបាទដែលគាត់គឺជាប្រធានអង្គការប្រធានជាមណ្ឌលអមេឈើបាទដែលគាត់ចិញ្ចឹមក្មេងៗមកពិភពផ្សេងផ្សេងគ្នាទៅរួចអីចឹងណាបាទដែលខ្វះខាតដែលអត់មានទីពឹងដែលត្រូវបានអាណាព្យាបាលឬក៏គេបោះបង់អញ្ចឹងណាគាត់ប្រមូលមកអញ្ចឹងហើយគាត់បានអឺលោកអាយលោកអីអញ្ចឹងណាសុំជំនួយបាទលោកអាយដើម្បីមូលធិដើម្បីគ្រប់គងអឺក្មេងៗដែលជាកូនមកគាត់ទាំង182នាក់ហើយថ្ងៃនេះខ្ញុំមកចង់ជជែកក៏ដូចជាជួយដំណឹងដល់បងប្អូនទៀតបាទគឺអំពីលោកពូបាទខ្ញុំហៅពូអញ្ចឹងបាទលោកពូScott Nation បាទ Scott Nation មិនដឹងថាខ្ញុំបាន search មើលថាដឹងថាគាត់ជាជនជាតិអីទេបាទហ្នឹងហើយប៉ុន្តែគាត់គឺជាប្រធានអង្គការបាទប្រធានអង្គការមូលនិធិបាទប្រធានអង្គការមូលនិធិកុមារកម្ពុជាបាទដែលលោកតែងតែចិញ្ចឹមបីបាច់ក៏ដូចជាគ្រប់គ្រងក្មេងៗបាទភាគច្រើននៅក្នុងគំនរសំរាមស្ទឹងមិញជ័យណាបាទអញ្ចឹងខ្ញុំគិតថាបងប្អូនស្គាល់ហើយបងប្អូនអាចមើលវីដេអូបាទជាមួយគ្នាហ្នឹងបាទវីដេអូរូបភាពបាទទី1បងផនប៉ាឡាហើយនឹងទី2លោកពូខ្ញុំសូមហៅគាត់ថាលោកពូស្កតណេសិនបាទហើយខ្ញុំចាញ់វីដេអូនេះគាត់ហៅជាការសំណូមពរបាទដល់បងប្អូនទូទាំងប្រទេសបាទជាពិសេសដល់ថ្នាក់ដឹកនាំបាទអីនឹងបកគលដែលល្បីល្បីបាទដូចជាតារាបាទដូចជាតារាល្បីល្បីដូចជាអុកញ៉ាអាដាមអ្នកដែលមានធនធានស្រុកស្ដំអីចឹងបាទចូលរួមជួយបាទឧបត្ថម្ភដល់គាត់បាទអឺពួកគាត់ណាមិនថាគាត់ទេគាត់តែម្នាក់ពួកគាត់បាទទាំងបងផនប៉ាឡាទាំងលោកពូស្កតណេសិនបាទជាពិសេសលោកពូស្កតណេសិននេះគាត់មិនមែនជាជនជាតិយើងទេប៉ុន្តែគាត់ចិញ្ចឹមបីបាច់ថែរក្សាគុតគងកុមារកម្ពុជាយើងពិសេសកុមារដែលនៅក្នុងកំណើសម្រាប់ស្ទឹងមន្តជ័យចឹងហើយខ្ញុំនិយាយនេះខ្ញុំមិនបានជា search ទាក់ទងព័ត៌មានអីច្បាស់លាស់អំពីពួកគាត់ទេប៉ុន្តែខ្ញុំជឿជាក់ថាពួកគាត់គឺលះបង់ដើម្បីកុមារកម្ពុជាយើងណាជាពិសេសលោកពូស្កតណេសិនគាត់មិនមែនជាជនជាតិយើងទេបាទប៉ុន្តែគាត់លះបង់បាទហើយមានជនជាតិបរទេសផ្សេងផ្សេងទៀតបាទមានអង្គការក្រៅរដ្ឋាភិបាលច្រើនណាស់ដែរចូលរួមជួយណាចូលរួមជួយអភិវឌ្ឍប្រទេសជាតិរបស់យើងបាទប្រទេសកម្ពុជារបស់យើងអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ក៏ដូចជាយុវជនអ្នករបស់កម្ពុជាបាទខ្ញុំគាត់សូមអំពាវនាវបាទដល់ថ្នាក់ដឹកនាំបាទក៏ដូចជាបាទជាពិសេសបាទពិសេសតែម្ដងគឺបងប្អូនMMO បាទដែលល្បីល្បីបាទតារាដែលល្បីល្បីបាទអុកញ៉ាលោកអុកញ៉ាបាទជំទាវអីលេងកើតច្រើនណាស់បាទមិនឃើញមានអាការចូលរួមឧបត្ថម្ភច្រើនមែនទែនបាទជាពិសេសគឺបុគ្គលដែលល្បីល្បីបាទសប្តាហ៍ថ្ងៃហ្នឹងគឺភ្នាក់ច្រើនយើងឃើញថាអ្នកណាល្បីរឿងអីមួយថាក្របែបនេះបែបនោះឬក៏រឿងគ្រោះបែបនេះបែបនោះគាត់តែងតែទៅជួយបាទទៅជួយផ្សព្វផ្សាយតែងតែទៅជួយឧបត្ថម្ភបាទបន្តគ្នាបាទក៏ប៉ុន្តែ
ដល់ពេលរឿងដែលហាយើងឃើញជាក់ស្ដែងរឿងដែលត្រូវជួយបន្ទាន់គាត់អត់បែរជាអត់ជួយបាទខ្ញុំនិយាយអញ្ចឹងមិនថាបែបណាបែបណាប៉ុន្តែយើងគួរតែងាកបាទបងប្អូនសារព័ត៌មានអីវិញបាទសារព័ត៌មានល្បីល្បីបងប្អូន MMO ល្បីល្បីគួរតែងាកមកចូលរួមជួយបាទជួយផ្សព្វផ្សាយខ្ញុំអញ្ចឹងខ្ញុំគិតមិនមានជាធនធានទ្រព្យសម្បត្តិអីទេដើម្បីជួយពួកគាត់ទេប៉ុន្តែខ្ញុំទឹកចិត្តរបស់ខ្ញុំស្រឡាញ់គោរពពួកគាត់ពួកគាត់លះបង់ដើម្បីកុមារកម្ពុជារបស់យើងបាទអញ្ចឹងកុមារគឺជាអនាគតធនធានមនុស្សរបស់ប្រទេសកម្ពុជាយើងហើយអញ្ចឹងបើសិនបើយើងមិនអើពើជាមួយកុមាររបស់យើងបាទអញ្ចឹងប្រទេសយើងឯក្រោយគឺពិបាកបាទអញ្ចឹងខ្ញុំសំរំពើទៀតបាទសូមអោយបងប្អូនចូលរួមជួយទាំងអស់គ្នាពិសេសបងប្អូន MMO បាទបុគ្គលល្បីល្បីបាទថ្នាក់ដឹកនាំក៏ដូចជាបាទយល់តារាល្បីល្បីយើងចូលរួមទាំងអស់គ្នាតែម្ដងបាទចូលរួមដើម្បីជួយផ្សព្វផ្សាយរកជំនួយបាទពិសេសឧបត្ថម្ភបងប្អូនណាមានធនធានឧបត្ថម្ភបងប្អូន MMO ដែលល្បីល្បីគាត់ជួយធ្វើផលិតវីដេអូតាក់ទងពីគាត់តាក់ទងបងកូឡាឬក៏តាក់ទងបងលោកពូស្កតនេសិនអញ្ចឹងទៅបាទដើម្បីឲ្យផ្សព្វផ្សាយឲ្យបានគេដឹងច្រើនទៀតទៅបានគេចូលរួមជួយទាំងអស់គ្នាហើយខ្ញុំក៏អត់មានអីដែរក៏បានចូលរួមជួយផ្សព្វផ្សាយជួយសំណពើឲ្យបងប្អូនតែប៉ុណ្ណឹងទេអញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីកុមារយើងបាទកុមារកម្ពុជាយើងបាទជនជាតិយើងណាបងប្អូនបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងបងប្អូនអរគុណជម្រាបលាហើយបើសិនបើមានខុសតោះអីខាងណាសូមកាន់តែពេលតោះដែរបាទហើយខ្ញុំនិយាយចេញពីចិត្តបាទចិត្តពិតប្រកបចេញពីកៅបីដងមិនអីតោង3តោងពលិបអីឬយ៉ាងណាទេបាទបុគ្គលខ្ញុំគឺធ្វើដោយសុទ្ធចិត្តបាទបងប្អូនបាទអរគុណជម្រាបលាសម្រាប់ការទស្សនារបស់បងប្អូនបាទអរគុណ